ធំល្អអូនៅក្រុមនេះឬប្ររឹងតែធំរឹងរឹងដឹងស្រួយហ្នឹងអូទៅពួកដោះច្រើនដល់បាច់ច្រើនពេកនៅកប់ចោលអស់ហើយក្តៅដល់អូដីនេះល្អល្អហ្នឹងដល់ខាងនេះដល់ខាងនេះល្អជាងគេអូឈ្មោះយ៉ាបាយយកទៅដាក់ទឹកដាក់ទឹកកាជាឲ្យនឹងក្រូចឆ្មាចាញ់ផឹកឈ្ងុយនេះជាឈ្ងុយមើលនេះមើលអានេះដូចអត់ឡើងលឿនសោះវាវាមកចឹងឲ្យឡើងខ្ពស់នេះរឹកឆាបឆាបឆាបតាមត្រីអូនេះព្រោះអូឈ្ងុយយ៉ាជួយមែនតើយកបេះយកចំមកពួកស្មៅគេបើយើងបេះយើងបេះយកទៅញ៉ាំទៅមើលតុកស្មៅដូចត្រឹមត្រូវឈ្ងុយយ៉ាខ្លោះខ្លោះទៀតណាហេនេះមើលមិនធំធំហ្នឹងមកព្រោះកន្លែងផ្សេងឥឡូវវាចូលគ្នាអានេះដូចអានេះតោះត្រូវដា